បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនចេញព្រីនៅតម្រុយឆ្នោតដើម្បីចែកជូនដល់បងប្អូនលេងប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនណាដែលគាត់អត់ទាន់បាន Subscribe ណាបងប្អូនណាបាទជួយ Subscribe ហើយជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនម្នាក់មួយណាបាទអញ្ចឹងបងប្អូនសូមបាទនិយាយអំពីតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញសម្រាប់ថ្ងៃទី21បន្តិចណាមុននឹងមើលការធ្វើតម្រុយសម្រាប់ថ្ងៃទី22របស់បងប្អូនបាទដោយដែលបានបងប្អូនបានដឹងហើយកាលពីម្សិលមិញណាបាទតម្រុយដែលបងប្អូនឲ្យបាទស្ដាយមែនតើបាទគឺវាបានតែចូលខ្ទង់ទេណាបងប្អូនណាបាទលេខពិសេសបងប្អូនវាស៊ីមួយលេខបាទស្ដាយមែនតើកាលពីម្សិលមិញបាទដូចលេខពិសេសបងប្អូនគឺបងប្អូនឲ្យ46ណា BCD ណាបងប្អូនបាទប៉ុន្តែវាចេញ45បាទស៊ីមួយលេខស្ដាយមែនតើបាទប៉ុន្តែចំពោះបងប្អូនអ្នកដែលគាត់តាក់ទងមកយកលេខបងប្អូនគឺគាត់បានចូលអូសខ្ទង់ដែរណាបងប្អូនណាអូសខ្សែបាទពេលថ្ងៃបាទអញ្ចឹងគាត់ចូលបានអូសខ្សែបាទអញ្ចឹងបាន2ប៉ុសបាទប៉ុស B និងប៉ុស D បាទអញ្ចឹងបាន2ប៉ុសណាបងប្អូនណាបាទអញ្ចឹងក៏វាបានប៉ុណ្្នឹងឯងបាទស្ដាយចំពោះលេខដែលបងប្អូនឲ្យទៅវាមិនត្រូវបាទវាស៊ីមួយលេខបាទស្ដាយមែនតើបើសិនណាចុះក្រោមមួយលេខបាទ45គឺបាទពិតជាល្អមែនតើកាលពីម្សិលមិញបាទហើយចំពោះ3លេខវិញក៏វាស៊ីដែរណាបងប្អូនណាស៊ីមួយលេខដូចគ្នាបាទទាំងពីរក្របនេះស៊ីមួយលេខបាទស្ដាយមែនតើបាទចឹងបងប្អូនសូមជម្រាបទៅដល់បងប្អូនបន្តិចណាចំពោះការចេញនៅវីដេអូតម្រូវឆ្នោតបងប្អូនអាចនឹងផាច់ជាម៉ោងបាទប្រហែលជាម៉ោង9ឬក៏ម៉ោង9ជាងណាបងប្អូនណាបាទឬក៏ម៉ោង8ជាងបើសិនណាបងប្អូនទំនេរគឺបងប្អូនឆ្លៀតធ្វើឲ្យបាទប៉ុន្តែបើអត់សូវទំនេរទេអាចនឹងឡើងទៅដល់ម៉ោង9ជាងបាទអញ្ចឹងបងប្អូនអ្នកដែលគាត់រងចាំមើលតម្រុយរបស់បងប្អូនធ្វើបាទគាត់អាចមើលបាទអាចរងចាំបន្តិចទៅណាបងប្អូនណាគាត់ថាលេខដែលបងប្អូនធ្វើបងប្អូនឆ្លៀតបាទបងប្អូនឆ្លៀតមែនតើបាទទោះថាបងប្អូនមួយរយៈនេះគឺរវល់បាទអញ្ចឹងបងប្អូនណាដែលគាត់ដូចបងប្អូនបានជម្រាបអញ្ចឹងណាបាទតម្រុយឆ្នោតនេះគឺបងប្អូនគ្រាន់តែការធ្វើទេណាតម្រុយទេវាមិនមែនបាទច្បាស់ 100% ដូចបងប្អូនខ្លះគាត់គិតថានៅច្បាស់ 100% ហើយបាទប៉ុន្តែនេះគ្រាន់តែជាតម្រុយបងប្អូនគ្រាន់តែដឹងថាភាគរយវាធ្លាក់មកបាទអាចនឹងល្អថ្ងៃនេះអីចឹងណាបងប្អូនណាគឺបងប្អូនបានជម្រាបតាមនឹងឯងបាទអញ្ចឹងបើសិនតែខុសត្រូវកន្លែងណាក៏សូមអធិស្ឋានណាបាទហើយចំពោះលទ្ធផលពេលយប់ក៏អត់បានចូលเลยណាបងប្អូនណាបាទពេលយប់ក៏អត់បានចូលដែរកាលពីម្សិលមិញបាទជាងបានចូលពេលថ្ងៃណាបាទសម្រាប់បងប្អូនអ្នកដែលគាត់យកទៅលេងបាទអញ្ចឹងការទៀងទាត់នៅតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញគឺមានបានលទ្ធផលប៉ុណ្ណឹងណាបាទអញ្ចឹងយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី22ទាំងអស់គ្នាបាទបាទបងប្អូនសម្រាប់ថ្ងៃទី22ត្រូវនឹងថ្ងៃសុក្រណាបងប្អូនណាបាទអញ្ចឹងតម្រុយលេខឆ្នោតបងប្អូនបាទបងប្អូនអាចបាទលេងបាន4វេនលេងបាន2វេនអធិស្ឋានបាទអញ្ចឹងបងប្អូនអាចមើលតាមនឹងណាបាទហើយបងប្អូនខ្លះក៏គាត់រក Facebook បងប្អូនអត់បានអត់ឃើញណាបាទអញ្ចឹងបងប្អូនតិចទៀតបងប្អូននឹងទម្លាក់បាទ Facebook និង profile ឲ្យបងប្អូនក៏បានដឹងបាទអញ្ចឹងបងប្អូនអាចតាមដាននិងមើលនៅ profile បងប្អូនតាមនេះណាអាចតាក់ទងមកតាមនេះបានព្រោះថាអ្នកខ្លះគាត់រកអត់ឃើញអញ្ចឹងណាបាទបាទអញ្ចឹងកុំឲ្យបងប្អូនក៏រងចាំយូរបាទអញ្ចឹងខ្ញុំសូមហៅលេខតែម្ដងណាបងប្អូនណាសូមហៅលេខតម្រុយថ្ងៃនេះតែម្ដងបាទអញ្ចឹងគឺមាន63បាទ56បាទ37បាទ71ណាបងប្អូនណាពី4ក្របនេះបាទហើយសម្រាប់លេខអូខ្ទង់បាទគឺមានអូ50ណាបងប្អូនណាអូ50យើងអូពេលថ្ងៃម៉ោង 4:30 នាទីបាទសម្រាប់អូ7គឺអូម៉ោង 6:30 នាទីបាទអញ្ចឹងគឺមានអូ50មួយក្របនិងអូ7មួយក្របបាទគឺមានម៉ោង 4 និងម៉ោង 6ណាបងប្អូនណាបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន563ណាបងប្អូនណា563ថ្ងៃនេះល្អមែនទែនណា563អញ្ចឹងបងប្អូនអាចយកទៅលេខបុកបានណាសម្រាប់លេខ3ខ្ទង់បាទគុណត្រឡប់ផងណាបងប្អូនណាគុណត្រឡប់យើងដាក់ប៉ុសបាទ
bỏ A B C D tới nè và dừng lên ban từng hai từng dốc và sầm rạp lên đi bằng bọn này lên bọc bàn vàให้สำหรับมันกรอบเก็บคือปรับเปล่า mùi นะบางคนนะปรับเปล่า mùi อันนี้ยังเล่นติดนะบางคนปรับเปล่า mùi นี่บ่ให้สำหรับเล่นพิเศษบ่คือมีปีกรอบบ่คือมี5 6บ่5 6នឹង37បាទគឺមាន2ក្របនេះបញ្ជាក់ប៉ោះឲ្យបងប្អូនណាបាទ BC ណាបងប្អូនណាអាចលេង BC បានបាទហើយដូចបងប្អូនហ្នឹងបានជម្រាបខាងលើមិញគឺតម្រុយបាទ Facebook បងគឺមានសរសេរបែបនេះណាតម្រុយដកឃ្លាមកលេខឆ្នោតបាទហើយ profile គឺមានលេខទូរស័ព្ទដូចបងបានជម្រាបចឹងណាបាទចឹងបងប្អូនអរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនណាពីដើមរហូតដល់ចប់បាទជូនពរបងប្អូនហេងៗសម្រាប់ថ្ងៃនេះបាទចឹងអរគុណច្រើនយើងជួបគ្នានៅថ្ងៃស្អែកបន្តទៀត